ើងមើលចាស់ទៅស្លាប់អស់ហើយទៅសុខព្រោះនៅនោះអ្វីដែលនៅតើយើងទៅធ្វើម៉េចទៅម៉េចយ៉ាងបានសេចក្តីសុខហើយមុំមុខវល់ថាខ្ញុំកណ្ដាលអស់ថ្ងៃនោះគឺថាពេលទៅនេះទៅវត្តហ្នឹងហើយទៅវត្តហើយពេលទៅធ្វើការធ្វើការបាទបាទអឺសំខាន់នៃការរំនៅរបស់យើងគឺអត់មានអីមានតែធ្វើធ្វើល្អធ្វើអីគឺថាចង់ឲ្យគេនឹងធ្វើធ្វើការទៅធ្វើការទៅមកវត្តមកអីអញ្ចឹងណាខ្លះគេអត់ស្ដាប់គេចូលចិត្តស្ដាប់ឬកាត់ចាក់ឬអីអញ្ចឹងជីវិតប្រែតាមម៉េចជីវិតជីវិតប្រែតាមម៉េចខ្ញុំដឹងហើយជីវិតណាប្រែតាមម៉េចជីវិតអង់គ្លេសហៅថា life the period between birth and death right អានឹងក្នុងវចនានុក្រមគេពយល់ចឹងបាទតិចទៅស្លាប់អស់បាត់ហើយនេះបាត់ជាបន្តបាត់ពីម្ដាយលោកដាយក៏បាត់បាត់ហើយនៅខ្លួនខ្ញុំដល់បាត់ខ្លួនខ្ញុំទៀតនៅណាទៅតតអឺដល់រស់ជីវិតនឹងប្រែថាម៉េចឲ្យឃើញសិនដល់ដឹងថារស់ម៉េចហ្នឹងហើយគាត់ទៅពាក់មនោគ្រប់លោកមិនញ័រតែមនោគ្រប់ណាស់ក៏មនោគ្រប់លោកអត់មានតែអត់មានសំខាន់សោះឲ្យទៅទៅតែខ្លួនទេអត់ហ្នឹងហ្នឹងហើយប៉ណ្ណឹងវាតេស្រាប់អញ្ចឹងតែប៉ណ្ណទៅវត្តហ្នឹងគឺសួរទៅធ្វើអីទៀតណាឥឡូវយើងថាលើកថាឥឡូវគេទៅចូលចិត្តរំច្រៀងឬក៏កាប់ចាក់អីវាមិនកើតបើទៅសួរថាមើលវាទៅវត្តហ្នឹងវាបានស្អីហើយបន់ហ្នឹងស្អីគេបាទស្មោះឆ្ងល់ម្ដងជួបបើសេចក្ដីល្អបើសិនជាយើងទៅនៅអត់មានយកអីទៅរួចផងណាហ្នឹងហើយបើគេសួរថាយកទៅតាមណាអីយកទៅតាមស្ទីលស៊ីណែអាយយកទៅតាមណាហ៎គួរប្រាប់ខ្លួនសែនថាទៅទៅខ្លួនទៅគេហើយមកហើយជិតគឺតែគេកាប់ចាក់ញាវខ្ញុំមិនដែលស្ដាប់តែជិតមើលទេរឿងនេះកាប់ចាក់ហ៎បើយើងនិយាយថាចង់ឲ្យគេអញ្ចេះចង់ឲ្យគេអញ្ចោះហ្នឹងណា impossible ហ្នឹងហើយចឹងបានមេគាដ៏ត្រឹមត្រូវមួយរបស់ព្រះពុទ្ធហ្នឹងដូចស្មាននិយាយមិញផ្ដើមពីខ្លួនយើងចឹងណាផ្ដើមពីខ្លួនយើង be yourself ត្រូវតែជាខ្លួនយើងបញ្ជាក់ថាតើភាពជាខ្លួនយើងហ្នឹងដែលយើងយល់ថាអញ្ចឹងល្អហ្នឹងល្អបែបម៉េចហ្នឹងហើយរួចទៅអ្វីដែលជាទង្វើអ្វីដែលជាទម្លាប់អ្វីដែលជាការធ្វើរបស់យើងនឹងវាអាចជះឥទ្ធិពលជះឥទ្ធិពលដល់អ្នកដែលជុំវិញយើងនឹងឯងយើងកុំគិតរឿងអ្នកចូលចិត្តមិនចូលចិត្តដូចអ្នកមិនចូលចិត្តថ្មច្រើនជាងអ្នកមិនចូលចិត្តញោមថ្មដឹងញោមដែលគេជេរម្ដង100អ្នកថ្មធ្លាប់ថ្មគេជេរម្ដងទាំងវងប៉ុន្តែឥឡូវវា
អាត្មាចាត់ទុកអាពាក្យទាំងពីរហ្នឹងជាផ្កាអមផ្លូវពាក្យនិន្ទាពាក្យសរសើរអីហ្នឹងថាជាផ្កាអមផ្លូវចុះសម្រាប់ផ្លូវយើងដែរណាវាអត់អីទេប៉ុន្តែសំខាន់តែយើងធ្វើត្រូវអត់ហើយនៅពេលដែលយើងធ្វើត្រូវហើយយើងទៅជាមួយអ្នកនៅចិត្តយើងប្រាប់ស្ដាប់ហ្នឹងអាហ្នឹងក៏មិនតន់យល់មែនទេដែរដូចអាត្មានិយាយយប់មិញអញ្ចឹងកាលដែលអាត្មាធ្វើខុសរឿងអីមួយដោយកាលមុនអាត្មាសែនព្រេនអីយំមន់ទៅឆ្កាងជាងកាលដើម្បីរំដោះទុក្ខយំមន់យកអីទៅប្រឡែងចោលឡៃអ្នកតាទង្វើហ្នឹងទង្វើអសិលធម៌សុទ្ធណាបើយើងគិតយើងយកកូនមន់ទូចពីមេវាយកទៅប្រោះចោលដើម្បីរំដោះកម្មពៀរខ្លួនឯងប៉ុនសួរថាគណៈពេលដែលអាត្មាកំពុងតែធ្វើដែលចាស់ចាស់គាត់នាំធ្វើអញ្ចឹងសួរថាមានការដឹងខ្លួនថានឹងខុសហ៎ No ហើយទៅបតោសអ្នកណាដែលគេអត់ចូលចិត្តធ្វើថាអានឹងវាអត់ចេះគ្រប់ចាស់ទុំដែរនោះឃើញទេអ្នកខ្លះម៉ែឲ្យយួរមន់ទៅប្រោះចោលនឹងវាអត់ទៅអត់ទេអាត្មាអ្នកខ្លះហាននឹងជាកូនល្អចាស់ចាស់ប្រើទៅធ្វើហ្នឹងហើយអញ្ចឹងបាននៅពេលដែលមនុស្សកំពុងតែគំត្រួអីកំពុងតែគិតថាស្អីជាល្អនឹងយើងពិបាកយល់ស្អីមួយទៀតយល់ទៅបយល់ហ៎អីទាំងដែលយើងយល់ថាខ្លួនយើងត្រូវជួនកាលមិនតន់ត្រូវមែនទេផងយើងថាត្រូវទៅវត្តអត់ស្មានសួរទៅវត្តធ្វើអីទៀតឡោះពូទៅវត្តទៅវត្តមានសិលល្អណាស់ទៅឆ្លោះគ្នានោះហ្នឹងក៏មានដែរណាមែនអត់លោកយ៉ាមែនទេត្រូវទៅវត្តมันខ្វះឯសំណួរដែលគេសួរស្មានថាធ្វើម៉េចឲ្យយុវជនទៅវត្តសំណួរនេះស្មានដល់ឆ្លើយខ្ញុំយូរហើយស្មានដល់ឆ្លើយព្រោះមុននឹងឆ្លើយស្មានសួរសិនថាទៅធ្វើអីណាទៅធ្វើអី What for ធ្វើសេចក្តីល្អល្អនៅក្នុងវត្តណាកន្លែងក្រៅវានឹងអត់ល្អទេដូចនៅសមាគមអីចឹងអត់ល្អទេស្ដាប់ដល់ទៅស្ដាប់លោកទេសនាហ្នឹងឯងប៉ុន្តែទៅរងនិយាយរួមទៅវត្តយើងទៅមិនមានច្រើនយើងឥឡូវនេះទេណាសម័យពុទ្ធអត់មានច្រើនទេអវត្តរបស់ព្រះអង្គមិនមែនថាចង់ឲ្យល្អឲ្យទៅវត្តព្រះអង្គមិនថាចឹងផងអត់ថាចឹងផងយើងអ្នកថាណាអត់ទៅវត្តឯងអត់ថ្មិលអត់សាសនាថាអត់ស្គាល់វត្តវាពុទ្ធអត់ថាចឹងទេណាបើក៏310ភាគហ្នឹងបើដែលពុទ្ធណាប្រមូលគេទៅវត្តម្ដង No អត់មានទេប៉ុន្តែសម័យនោះអ្នកដែលចេះដឹងគឺគេសម្គាល់ទៅលើអ្នកបួសពួកអ្នកបួសបានរៀនច្រើនបានប្រតិបត្តិពួកអ្នកបួសសម័យនោះភាគច្រើនសិតតែរៀនចប់បើយើងប្រៀបសម័យនេះគឺអ្នករៀនចប់មហាវិទ្យាល័យហើយបានទៅបួសណាអ្នករៀនចប់ត្រៃវេទហ្នឹងអ្ហ៎ត្រៃវេទហ្នឹងគឺស្មើនឹងរៀនចប់មហាវិទ្យាល័យឡើយហ្នឹងណាដល់ថ្នាក់ Master ដល់អីទៀតហ្នឹងដល់អញ្ចឹងក៏បួសដល់វាបានចំណេះពីខាងកុហកនេះផងទៅដល់រៀនធ្វើផ្លូវចិត្តទៀតអញ្ចឹងបានជាសមណៈសម័យនោះជាអ្នកចេះដឹងគេទុកជាគ្រូបាអាចារ្យអញ្ចឹងព្រះអង្គថាហេតុ7យ៉ាងអាចុងក្រោយបំផុតហ្នឹងព្រះអង្គថាហេតុដែលនាំឲ្យបានបញ្ញាគឺទៅរកសមណៈសាក់សួរបញ្ហាតែប៉ុណ្ណឹងឯងបើទៅឲ្យមិនទៅសន្តានាមិនទៅសាក់សួរបញ្ហាដើម្បីចម្រើនការចេះដឹងទេវាអត់បានប្រយោជន៍អីទេណាប៉ុនយើងទេអ្នកបង្កើតទម្លាប់ថាចាស់ត្រូវទៅវត្ត
យើងអ្នកថាតាសុំសិលសុំសិលយើងអ្នកថាទៀតយកមិញអាត្មានិយាយរឿងសិលហ្នឹងគេចង់សុំអ្នកខ្លះគាត់ធ្វើការចង់រសាសិល8សុំ8តើលោកទេខ្លះក៏ធ្វើឲ្យញាតិញោមច្រឡំដែរច្រឡំមិនថាសិល8ដល់ទៅសុំពីគេយល់ពាក្យថាសមាទានណាសមាទានប្រែថារៀនយកដូចសមាទានកម្មដ្ឋានមានន័យថារៀនយកនៅប្រកម្មដ្ឋានហេតុអីបានគេប្រើពាក្យថាសមាទាននោះបានគេប្រើពាក្យថាសមាទាននោះពីព្រោះយើងវាអត់ចេះដល់អត់ចេះយើងត្រូវទៅរៀនយកពីលោកឬក៏ពីអាចារ្យក៏ដោយពីអបាសកធម្មតាក៏ដោយឲ្យទៅគេចេះរឿងហ្នឹងដល់ពេលចេះហើយមិនបាច់ទៅសមាទានទៀតទេបើវាដាច់រសាឡើងវិញទៅថានៅឯណានៅទៅសិលនោះចិត្តតែមានសិលនោះវត្តស្អីបើយើងជាថាសិលនោះវត្តមកជាថាអេថាយកចង្ហាន់ប្រគេនលោកចេះទៅមានណាំឲ្យទៅអាហ្នឹងយើងហើយមូលហេតុដែលពុទ្ធត្រាស់ឲ្យមានថ្ងៃសិលហ្នឹងដើម្បីប្រយោជន៍អីដឹងហ៎ដឹងពីផលប្រយោជន៍ពិតប្រាកដហ៎មិនមែនជាថ្ងៃទៅសមាទានសិលទេណាយើងហៅថាថ្ងៃឧបោសថហៅថាថ្ងៃឧបោសថសិលហ្នឹងមិនមែនជាថ្ងៃទៅរក្សាឧបោសថឬក៏ទៅសមាទានទេមែនទេទៅជាថ្ងៃសម្រាកពីកិច្ចការងារហើយយើងជុំគ្នាយើងសាកឆាគ្នាដើម្បីធ្វើយ៉ាងណាឲ្យសិលយើងហ្នឹងល្អសិលហ្នឹងមានហើយអត់បាច់សុំទៀតទេប៉ុន្តែធ្វើយ៉ាងណាដើម្បីជុំគ្នាសន្ទនាគ្នាចម្រើនការចេះដឹងអញ្ចឹងតាពួកបើវាមិនមានថ្ងៃជុំគ្នាសោះវាអត់កើតដូចតែយើងនេះមានសៅរ៍អាទិត្យមានអីចឹងថ្ងៃជុំគ្នាហ្នឹងណាហ្នឹងប៉ុន្តែវាមិនមែនតែសៅរ៍អាទិត្យហ្នឹងបានកើតសេរីសួស្តីស្អីថ្ងៃហ្នឹងថ្ងៃគេឈប់តាដូចយើងអញ្ចឹងចូលឆ្នាំមែនតើដល់ថ្ងៃប៉ុន្មានថ្ងៃទី14ហ្នឹងហើយចូលថ្ងៃនេះហើយទៅសៅរ៍អាទិត្យនេះព្រោះចាំសៅរ៍អាទិត្យនោះជន់មួយគេទៀតនឹងមានចឹងរៃអីឃើញទេប៉ុន្តែដល់រាប់ណាមិនតន់យល់ទេទុកអញ្ចឹងសិនទៅថ្ងៃសិលទៅវត្តទៅខនបើជាងទៅនេះទៅនោះថាអញ្ចឹងណាខនបើជាងថាប៉ុណ្្នឹងឯងប៉ិនខនបើជាងហ្នឹងអាត្មាមិនតន់និយាយដល់រឿងល្អកម្រិតណាទេអ្នកខ្លះទៅនឹងខនថាទៅហើយមើលងាយគេនេះអត់ទៅនេះបញ្ហាស្រុកយើងអ្នកខ្លះហ្នឹងជេរគេនេះអត់ទៅវត្តសានរក់អត់ចេះទៅវត្តទៅអីហ៎ទៅញ៉េះអត់ដឹងថាអ្នកនៅវត្តធ្លាក់រក់មកកកោកអត់ដឹងយល់នៅកិច្ចកោតហ្នឹងពេលលក្ខណៈថៃលោកឃើញមានប្រែតភិក្ខុមានប្រែតភិក្ខុនៃមានប្រែតអាចារ្យអូច្រឡំមែនទេបាសកមានប្រែតបាសកាមានប្រែតសាមណេរៈមានប្រែតសាមណេរីដូច្នេះបណ្ឌរុវាត្រូវធ្លាក់ឯណាក៏ធ្លាក់ដែរហើយអាត្មាសួរទៅវិញថាទៅវត្តធ្វើអីហ្នឹងមិនមែនហាមិនអោយទៅទេណាខណៈបញ្ញាស្មារតីថាទៅធ្វើអីដូចយើងទៅសាលារៀនទៅធ្វើអីទៅផ្សារទៅធ្វើអីហ្នឹងហើយផលប្រយោជន៍របស់វាវាត្រូវតែទៅរៀនសូត្រសិក្សាអានសៀវភៅឬក៏ស្ដាប់ការពន្យល់ឃើញគេទៅឆើតក៏គេបានប្រយោជន៍របស់គេដែរមានអត់ប្រយោជន៍ណាទៅដល់គេមានអាចារ្យគ្រូកងវិលគេពន្យល់ហ៎នឹងអញ្ចឹងទៅធ្វើអីឆើចហ្នឹងទៅបានស្ដាប់បានអីវាធូរចិត្តអញ្ចឹង
ហើយជិះវត្តទៅធ្វើអីបើទៅបានស្ដាប់បានរៀនទៅវាមានប្រយោជន៍បើថាទៅតដើមតបាយដែរលោកនេះមិនបាច់ទៅទេអឺខុងជឺគាត់និយាយថាធម្មជាតិទាំងអស់សុទ្ធតែមាន beauty របស់វាប៉ុន្តែមិនមែនបានន័យថាមនុស្សគ្រប់គ្នាសុទ្ធតែមើលឃើញទេអញ្ចឹងគ្រីស្ទៀនក៏ដោយមូស្លីមក៏ដោយមកសិក្សាមើលអស់វាមានចំណុចល្អរបស់គេអញ្ចឹងណាប៉ុន្តែគ្រាន់ថាសិទ្ធិសេរីភាពក្នុងការទទួលយកមួយណាវាជារឿងរបស់យើងយល់យ៉ាងម៉េចអញ្ចឹងណាហ្នឹងហើយប៉ុណ្ណាប៉ុន្តែឡើងស្មាសួរដេញរឿងខ្លួនតិចពឹងខ្លួនតិចមើលពឹងម៉េចណាតិចពឹងខ្លួនគាត់ថាយើងមិនធ្វើការមិនបានលុយផងបើនិយាយនៅក្នុងកម្រិតហ្នឹងយើងគ្រាន់តែយល់សបកនៃពាក្យហ្នឹងឯងពីព្រោះអីពីព្រោះយើងពិតជាអាចពឹងគ្នាបានបើនិយាយពីខាងក្រៅឧទាហរណ៍យើងថ្មចង់មកនេះកាលដំបូងថ្មត្រូវពឹងលោកអ៊ំឲ្យជួយធានាមែនទេពឹងបានទេបានតាឈប់មិនតាន់ដល់ហ្នឹងណាពឹងបានតាអារឿងខាងក្រៅហ្នឹងពឹងបានតិចហើយច្រើនហ្នឹងហើយអកូនពឹងម្ដាយសិស្សពឹងគ្រូប្អូនពឹងបងប្ដីពឹងប្រពន្ធដាំបាយបានអារឿងខាងក្រៅហ្នឹងពឹងបានប៉ិនមែនតែនទៅអ្វីដែលប្រពុតចង់បរៀនត្រង់ចំណុចនេះគឺសំដៅទៅដល់ការយល់ខាងក្នុងឯងអានេះអត្តាហេអត្តនោនេថោហ្នឹងការយល់ខាងក្នុងទេបើមនុស្សនឹងមិន develop ខ្លួនឯងអាខាងក្នុងអាខាងក្រៅអត់និយាយឯងខាងក្រៅពឹងគ្នាបានតាប៉ិននិយាយពីខាងក្នុងពឹងអត់បានដាច់ខាតម៉ែនិងកូនបងនិងប្អូនពឹងមិនបានដាច់ខាតឧទាហរណ៍អ្នកដែលស្ដាប់ថ្មយល់ពីហេតុផលកម្មផលហើយគាត់ចង់ពយល់ម្ដាយគាត់ពយល់បានទេបើគាត់នៅជឿខ្មោចនោះទៅជឿខ្មោចចឹងបើគាត់មិនព្យាយាមយល់ដោយខ្លួនគាត់ដើម្បី explore បញ្ញាគាត់ឡើងមកទេណាណាក៏ហាមគាត់មិនអោយទៅជឿរឿងប្រកាច់ប្រកាន់ហ្នឹងបានដែរអញ្ចឹងតួដែលថាខ្លួនទីពឹងខ្លួនក្នុងទីនេះខ្លួនក្នុងទីហ្នឹងគឺតួបញ្ញាបញ្ញារបស់ខ្លួនឯងយល់ទេតួបញ្ញាទេហើយបញ្ញាហ្នឹងបញ្ញាស្អីគេថាបញ្ញាឃើញច្បាស់នូវហេតុផលនៃជីវិតហ្នឹងខុសត្រូវនៅក្នុងជីវិតនឹងទល់តែខ្លួនឯងនឹងយល់ខ្លួនឯងទៅឃើញថាវត្តដែលស្អីដែលពិតប្រកបនឹងទល់តែមើលឥឡូវឧទាហរណ៍ថ្មចូលទៅឋានប្រច័នថ្មមានបំណងឲ្យញោមមើលប្រច័នបើថ្មយកភ្នែកថ្មទៅមើលជំនួសញោមកុំបើកភ្នែកបានណាណូដើម្បីឃើញប្រច័នអ្នកត្រូវទៅពឹងភ្នែកខ្លួនឯងក្នុងន័យហ្នឹងហ្នឹងហើយយ៉ាងណាមិញសច្ចៈធោសច្ចៈធោនោះចង់និយាយកន្លែងហ្នឹងថាហេតុផលជីវិតហ្នឹងវាទល់តែមនុស្សហ្នឹង develop ខ្លួនឯងខាងក្នុងហ្នឹងការយល់ដឹងរបស់ខ្លួនឯងហ្នឹងមកទៅអបញ្ញាតួបញ្ញាហ្នឹងជាទីពឹងរបស់ខ្លួនឯងបានបញ្ញារបស់គ្រូមិនមែនជាបញ្ញារបស់សិស្ស
បញ្ញារបស់ម៉ែមិនមែនបញ្ញារបស់កូនរបស់ខាងក្រៅពឹងគ្នាបានខ្ចីឡើងគ្នាបានខ្ចីចំណេះគ្នាអត់បានទេមែនទេឥឡូវដូចលោកអ៊ំជាយហ៊ុនមានប័ណ្ណវិសោធន៍ច្រើនណាស់អាអាថ្មត្រូវទៅអីណាទៅជួបអីណាដូចអ៊ំធ្លាប់ទៅអញ្ចឹងណាប៉ុន្តែអត់មានប័ណ្ណវិសោធន៍ទេណាអាថ្មហ្នឹងខ្ចីបញ្ញាអ៊ំទៅប្រើអំផ្លេត No ខ្ចីរបស់ក្រៅបានខ្ចីឡានបានខ្ចីអីបានអញ្ចឹងបើសិនជាយើងនិយាយត្រឹមតែថាខ្លួនយើងទីពឹងខ្លួនយើងយើងត្រូវធ្វើការអាហ្នឹងគេអាចនៅមានពាក្យសក់ចុះសក់ឡើងបានអញ្ចឹងណាហើយពពុទ្ធក៏មិនមែននិយាយត្រឹមរឿងប៉ុណ្ណឹងឯងគឺនិយាយទៅដល់តួបញ្ញាខាងក្នុងហ្នឹងហ្មងហ្នឹងហើយតួបញ្ញាតួចេះដឹងពិតប្រាកដខាងក្នុងអញ្ចឹងដូចឥឡូវកណិតមួយយើងដាក់ចំណោទមួយគ្រូខំពយល់យ៉ាងម៉េចក៏ដោយបើយើងអត់យល់ដោយខ្លួនយើងទេដឹងថាវាជាស្អីឯងនៅពេលដែលយល់បញ្ញារបស់គ្រូឬក៏បញ្ញារបស់យើងរបស់យើងតួរបស់យើងបានយល់អាហ្នឹងបានចាប់បានអញ្ចឹងគឺខាងក្នុងនិយាយរួមទៅអាខ្លួនទីពឹងខ្លួនហ្នឹងគឺអាខាងក្នុងទេអាការយល់ដឹងខាងក្នុងទេហ្នឹងហើយបើយើងនិយាយត្រឹមខាងក្រៅវាអត់ដល់ចំណុចដែលពពុទ្ធចង់និយាយអាតនុងហ្នឹងចាំហ្នឹងហើយបើនិយាយមែនទេណានៅជឿហ្នឹងក៏នៅតែមិនតាន់ number 1នេះព្រោះនៅពេលដែលញោមនៅក្នុងជឿនៅឡើយមិនអាក្រក់ឯណាជាចំណុចល្អដំបូងពេលញោមយល់មែនទេឈប់ជឿបណ្ដោយពេលញោមយល់មែនទេណាប្រពុតក៏ញោមលែងជឿដែរមូលហេតុអីចាំបាច់ជឿអីទៀតបើឃើញហើយហ្នឹងឧទាហរណ៍អាត្មាលើកប្រអប់នេះមួយប្រអប់ហ្នឹងអាត្មាថានៅក្នុងហ្នឹងមានកូនតលន់តន់នឹងហើយមានសពនិមិត្តវិលយំកែកកែកក្នុងហ្នឹងមែនប៉ិនខ្ញុំមិនតាន់ឃើញដោយខ្លួនឯងទេណាប៉ិនខ្ញុំជឿសិនមិនអញ្ចឹងហ៎ជឿថាវាមានអញ្ចឹងមែនព្រោះអាត្មាមិនដែរកុហកនោះហ្នឹងហើយដល់ពេលមួយខ្ញុំបើកខ្វាច់មែនផងកូនតលន់តន់ហើយអាត្មាយកហើយខ្ញុំមកបើកមើលលោកមកបើកមើលណាហើយដល់ហើយអាត្មាយកមកកុហកទៀតឧទាហរណ៍អញ្ចឹងណានេះតូនតលន់កូនក្នុងនេះខ្ញុំជឿទេដែរសច្ចធម៌កន្លែងមួយខ្ញុំមានដែលសូត្រដែរកន្លែងថាសន្តិដ្ឋិកោជាធម៌គឺព្រះអរិយបុគ្គលដឹងពិតឃើញពិតដោយបច្ចវេកណញ្ញមានន័យថាដឹងពិតដោយខ្លួនឯងគឺថាដឹងនឹងដោយស្ដាប់គេក៏មិនដោយជឿតាមគេក៏មិនហ្នឹងហើយអញ្ចឹងអានឹងដល់ number 1ណា the best ឲ្យតែនៅជឿគឺនៅ baby បរិស័ទទាំងអស់ជឿគេសិនកុំយំឆ្មាអងមេឃហ្នឹងក៏ណ៎កុំធ្វើបាបធ្លាក់នរកខ្លាចនរកអត់ធានធ្វើកុំតែខ្លាចនរកអញធ្វើបាត់ហ្នឹងឃើញទេអញ្ចឹងប៉ុន្តែមិនបាននេះថាជឿសត្វអាក្រក់ឯងព្រោះមនុស្សយើងមិនអាចបើកភ្លាមឃើញពិតត្មងឯងអញ្ចឹងបានត្រូវមានសទ្ធាជាលោកិយៈជឿជាក់ទៅលើនរណាម្នាក់ដើម្បីធ្វើសេចក្តីល្អរបស់យើងដូចញោមជឿជាក់ទៅលើព្រះសម្មាសម្ពុទ្ធរបស់នេះជាសទ្ធាថ្នាក់ដំបូងជាលោកិយៈសទ្ធាឃើញទេបើយើងមិនទុកចិត្តព្រះអង្គធ្វើម៉េចយើងទៅធ្វើតាមពាក្យព្រះអង្គកើតធ្វើម៉េចនឹងយើងទៅរៀនយកទ្រឹស្ដីព្រះអង្គយកមកអនុវត្តកើតហ្នឹងហើយប៉ុន្តែដល់ពេលដល់ហើយយើងថាខ្ញុំធ្វើនោះព្រោះខ្ញុំជឿព្រះអង្គថាឈប់ហើយបញ្ញាខ្លួនយើងទៅដល់លែងជឿបណ្ដាយ
លែងជឿមិនបដិសេធទេថាខ្ញុំក៏ដឹងដែរអាហ្នឹងមែនទេអាហ្នឹងដល់ខណៈហ្នឹងគេហៅថាពលត្រូវពលត្រូវដោយតួបញ្ញារបស់យើងផ្ទាល់ណាពលត្រូវអត់ដូចការដែលស្មាមុនមកអូស្ត្រាលីគេនិយាយពីអូស្ត្រាលីអូមិនដឹងមិនទេគេនិយាយអីគេថាតាមគេអញ្ចឹងណាអូស្ត្រាលីនឹងមានចេះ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 ហើយសួរថាយើងច្បាស់ហេប៉ិនយើងជឿថាមានទេជឿប៉ិនអារៀបភាពមិនមែនទេនោះឥឡូវមកកុហកស្មាអូស្ត្រាលីមិនមិនមិនបានមកឃើញខ្លួនឯងហ្នឹងប៉ុណ្្នឹងណាដូចយូរដែរនេះនេះនេះទៀតហ្នឹងហ្នឹងប៉ុណ្្នឹងចាស់ទុកពេលវេលាញាតិញោមស្រួលបាទអញ្ចឹងការសម្ដែងធោធម្មតាធម្មតារបស់អាត្មាហ្នឹងมันបាននិយាយរឿងអីជ្រៅទេគឺធម្មតាធម្មតាហងៃចូលចិត្តនិយាយរឿងធម្មតាធម្មតាអញ្ចឹងឯងរហូតដល់ញាតិញោមខ្លះថាថ្ងៃមុនបងស្រីម្នាក់នាំមិត្តភក្តិគាត់ទៅជួបអាត្មាថាទៅស្ដាប់ធម៌អាត្មានិយាយទៅពីជីវិតធម្មតាធម្មតាធម្មតាគាត់ថាហាក្រែងនាំខ្ញុំមកស្ដាប់ធម៌មិនក៏នាំមកលោកស្ដាប់និយាយធម្មតាអញ្ចឹងតែធម្មតានឹងឯងធัวណាព្រោះយើងចេះថាស្ដាប់ធัวមិនយល់ព្រោះយើងចង់ស្ដាប់អាមិនធម្មតាធัวប្រហែលធម្មតាបើស្ដាប់មិនធម្មតាមិនឈ្មោះថាស្ដាប់ធัวទេអញ្ចឹងបានសម័យពុទ្ធកាលគេស្ដាប់ទៅគេយល់ដោយសារអីព្រះអង្គនិយាយធម្មតាប៉ិនខណៈធម្មតាជាភាសាបាលីនឹងវាមិនធម្មតាសម្រាប់យើងឥឡូវនេះនឹងឧទាហរណ៍ថាព្រះអង្គនិយាយពីបញ្ចខន្ធព្រះអង្គមិនចាំបាច់ប្រែទេអត់ទេព្រោះគេនិយាយភាសានោះហ្នឹងហើយហើយយើងចាំបាច់លើកបល័យមកផងមកប្រែផងដោយសារយើងអត់និយាយភាសានោះហ្នឹងហើយព្រោះភាសាខ្លះនិយាយតែខ្មែរតែហ្មងវាអត់ចូលអត់ដល់អញ្ចឹងមានលើកពាក្យហ្នឹងជាគោលមកបានបញ្យលទៅអញ្ចឹងឯងហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចាស់ព្រះសូមអនុមោទនាสาธุสาธุกรอนตายบ้านลือทอเตสนาขยมរណាត្រេកអក្រៃប៉ុន្តែព្រះអង្គសង្ខេបខ្លីតែមានអត្តន័យក្លឹមសាណាំងកិតចង់អង្វព្រះគុណណៃតែពុំហ៊ានឡើយណាអង្គម្ចាំងពីរោអ្វីម្លឹងចាំងចំច្បាំងតាមដេកាព្រះពុទ្ធមែ
នពិតព្រះធរប្រៀបដូចជាអាចញារមែងកັບឆ្កាវាយកំចាត់កិលេតណ្ហាវិនិបត្តិរសាយរសាត់ប្រត់ពីចិត្តសាធុសាធុព្រះគុណណាឥឡូវចប់ហើយសោកស្ដាយពិតអវាទព្រះពុទ្ធញ៉ាំងសច្ចរិតឲ្យចេញអាណិតគិតមេតាមានចិត្តអភ័យនឹងសន្តោសចេះលើកលែងទង់សត្វនេះនេះហើយអំណាចនៃសត្វយល់ព្រះធម្មាពីរួងនឹងខ្ញុំសូមសមាទានរតនង្ត្រៃទីពឹងរាល់ថ្ងៃយ៉ាងច្បងច្បាំងរស្មីដោយជីវិតគិតជាកូនចៅព្រះលូអើវសានសូមអនុមោទនា